បាទបាទសូមជម្រាបសួរមិត្តនៅក្នុងបណ្ដាញ YouTube ទាំងអស់ថ្ងៃនេះខ្ញុំសូមធ្វើវីដេអូមួយដែលតាក់ទងជាមួយនឹងការកាត់តវីដេអូរបស់យើងអាប់ឡូតចូលទៅក្នុង YouTube បាទកម្មវិធីដែលយើងត្រូវកាត់តវីដេអូនោះមានឈ្មោះថា kinemaster បាទនេះកម្មវិធី kinemaster ដោយកម្មវិធីនេះយើងអាចចូលទៅ download បាននៅក្នុង Play Store បាទនេះ Play Store អញ្ចឹងយើងចូលទៅ download ទៅយើង search វាមកដាក់ថា kinemaster អញ្ចឹងវាចេញមកបាទនេះហើយឈ្មោះវាគឺ kinemaster Pro Video Editor ដោយសារខ្ញុំបាន download បាន install វាហើយអញ្ចឹងវាទាមទារ open ហើយបើមិត្តឬក៏ friend ទាំងអស់ចង់ install វាគឺចុច install វាមកហើយយើងនឹងចូលទៅធ្វើវាទាំងអស់គ្នាបាទឥឡូវយើងត្រឡប់មកកម្មវិធី kinemaster ហ្នឹងបាទនេះជាកម្មវិធីយើងចុចចូលទៅក្នុងហ្នឹងទៅកម្មវិធីនេះនៅពេលដែលយើងចុចចូលទៅក្នុងហ្នឹងគឺវាទាមទារឲ្យដាក់បដិទូរស័ព្ទយើងអញ្ចឹងតែម្ដងនៅក្នុងនេះមានវីដេអូមួយដែលខ្ញុំធ្លាប់បានធ្វើហើយបានកាត់តហើយឥឡូវបន្តមកទៀតយើងចូលទៅក្នុងកន្លែងចំណុចក្រហមធំនេះចូលទៅយើងយក empty project បន្តមកទៀតយើងចង់បានវីដេអូយកមកកាត់តយើងចូល media នេះនៅតាមចំណុចនេះ media យើងចូលទៅឃើញហើយ media នេះឥឡូវយើងជ្រើសរើសនេះមានវីដេអូឥឡូវចូលយកវីដេអូមួយយកវីដេអូមួយនេះនេះវាចេញមកហើយយើងចង់ដំឡើងសំឡេងវាក៏បានដែរយើងកំមកក្រោមមកនេះមានពាក្យ volume explore អញ្ចឹងយើងដំឡើងសំឡេងវាអស់មកហើយយើងក្រៀងបន្តមកទៀតកន្លែងនេះគឺយើងអាចចង់ដាក់ tag ក៏បានឬក៏យើងកាត់តមានវីដេអូណាផ្សេងមកទៀតយើងកាត់តដាក់ពីមុខក៏បានដែរប៉ុន្តែខ្ញុំអត់ទេខ្ញុំចង់ edit ដាក់អក្សរលោតនៅក្នុងហ្នឹងអញ្ចឹងយើងចុចមក line layer តោះមកយើងចុចយក text ខ្ញុំសរសេរថាជួយ share និង subscribe ផងបាទ subscribe ផងបាទនឹងជួយ subscribe ផងបាទបានតោះមកយើងចុច OK ដែរនៅពេលនេះវាចូលហើយចំពោះអក្សរយើងដាក់នៅខាងក្រោមនេះទាញមកក្រោមបានហើយកន្លែងចំណុចនេះយើងចង់ទាញវាមកមុខមកដើម្បីឲ្យវាលោតរហូតនៅក្នុងវីដេអូយើងគឺយើងទាញវារហូតមក
này về màu là hột đấy dương chết tự tiên nguyên chân là hồn nó rồi có dương chốt về cho phải dương tiên nó có ban đây này về ọt rút tờ nhưng thôi là muốn nó về rút tờ này về rút này dương ai về rút ban tiên ai phốt nó này về phốt đấyมันจังยิง play ไปมั้ยจะมาตาไปโหลดอซอนởក្នុងនឹងបានអត់តាមមែនដាក់លក្ខណៈឋានជាកម្មវិធីតាមមែនគឺវាអត់តាមមកវាអត់មកយើង search រកវាវិញតើវានៅណា load បាត់ទីទាំងអូននេះនៅខាងក្រោយនេះយើងចាំមើលចំណុចចាប់ផ្ដើមរបស់វាបាននេះវាចាប់ផ្ដើម load នៅពីខាងក្រោមវីដេអូយើងទៅរហូតហើយគឺយើងចង់ទាញបាននេះយើងទាញមកក្រោមតិចទៀតក៏បានដែរបានដល់ពេលដែលយើងធ្វើអញ្ចឹងហើយយើងអាចនេះវាបានយើងចង់ download វាអីបានកន្លែងនេះមាន speed របស់វា speed control យើងទាញវាអស់ក៏បានឬក៏ទាញវាប៉ុណ្ណឹងមក speed វាគ្រីដល់ពេលយើងចង់ download យើងចុចទៅសញ្ញាព្រួយបាញ់ចេញមកក្រៅនេះតោះមកយើងឃើញវីដេអូនេះវីដេអូយើងធ្វើមិញវា8នាទីវា6នាទីជាងមិនអញ្ចឹងយើងចុចលើវីដេអូហ្នឹងទៅតោះមកយើងចុចឡើងសញ្ញានេះសញ្ញាខ្វែងនេះនៅកន្លែងសញ្ញាខ្វែងហ្នឹងគេឲ្យយើងជ្រើសរើសមាន HD មានអីអញ្ចឹងខ្ញុំអង្គយក HD 720បាទបន្តមកទៀតយើងចុច export នេះវាកំពុងតែដំណើរការដោយសារវាមេធំដើររៀងយឺតតិចហើយកាលណាexport នឹងដល់ចប់វាជាការស្រេចតែម្ដង